មានទៅហើយណាមែននេះនេះនេះអាយតែមានហ៊ុនឆ្កឹះហ្នឹងមានអីធៀមធៀមនេះហ៊ុនទៅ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 អូអូណាស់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 បាយមកហ៊ុនណាមិនចូលខ្ញុំគេថាមានហ៊ុនមានអីនេះហ៊ុនណានេះហ៊ុនអត់មើលទូយ៉ាទូយ៉ានេះហ៊ុននេះធំហ៎ទូយ៉ាមកមិញហ៊ុនប៉ុណ្ណាណាខ្ញុំចាំណាទៅជ្រៅទៅយ៉ាមានទេនេះនេះឈួរហ่ะអឺនេះច្បាស់ហ่ะច្បាស់ហ่ะខ្ញុំចាក់វាទៀតណាងាប់ឯណាអត់ទេងាប់ឯងអូមីលីនេះនេះមួយទៀតរុនណាអាយណារុនណាស្កាឆ្ការុនលូអ่ะដល់ហើយណានេះនេះចាក់ហូរឈើមកអត់ចង់អត់មាននេះហូរឈើមកអរេហ៊ុនហ្នឹងហើយវាចូលទៅក្នុងអត់ជ្រៅអូយចោលមករឹសអត់វាចោលទេវាទឹះជើងនេះហ្នឹងបាក់កាយឃើញហ្នឹងតើអើជិបដៃជិបដៃអេក្រាមក្រាមសោះអូធំម៉ែធំហ្នឹងអើអូស្អែកដាមអូចាប់បានហើយបាច់បាច់ចុះមកអូអឺចុះលោកនេះជីតាចុះចាំក្នុងទឹកហ្មងហើយណាយកលើស្មងកណោនេះចាំបានទេណាអាលើស្មងហ្នឹងអូអានេះក្តាមនេះនេះក្តាមផ្សេងហ្នឹងណាអត់ទេមុតជើងហ្មងកុំនេះជើងហ្នឹងមានអ្នកគៀនគៀននេះច្បោណាឡើងមកហើយនេះសើតអូយយខបអូខុសគ្នាដាក្តាមខុសគ្នាអូអានេះសៀតកាទេអូទេនេះក្តាមផ្សេងហ៎ដូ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 ធំដូធំយកក្តាមសិនចិត្តចិត្តក្តាមមកណាគេក្តាមផ្សេងអូសប្បាយក្តាមធំហ្នឹងបងក្តាមផ្សេងក្តាមព្រៃយោក្តាមព្រៃយោក្តាមផ្សេងទីក្តាមអរេក្តាមក្តាមព្រៃហ្នឹងហ៎ក្តាមព្រៃហ្នឹងកាច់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 ហ្នឹងអានឹងក្តាមសមកាច់នេះចោលអឺកាច់ចកោកាច់ចកោបាញ់ទឹកទៀតពឹសហ៎អឺទីពឹសហ៎នេះសួរពីពងសួរអីហ៎មីញីហ៎មីញីវាចាញ់ទឹកហើយឈប់ហើយដាក់តែនេះក្តាមផ្សេងធំហ៎ធំទៀតអាក្រាំងនឹងក្រយឡើងមកគណោមើលអានេះមើលមើលមើលស្នូកទៅមើលបើឯងប្រឡែងវិចឹកឯវិខាំអានេះក្រាំងនឹងយកធ្វើការមិនដៃអស់អញ្ចឹងមែនទេមែនដាំព្រៃទេនេះមើលក្រាំងព្រៃក្រាំងព្រៃគេយកធ្វើតាមព្រៃយកក្រាំងព្រៃចឹងក្រាំងព្រៃច្បាស់អូយចាប់អឺតែក្រុមមួយក្រាំងមកវាស្អាតអឺខ្ញុំចាប់ដល់អត់បានហើយមើលចិត្តមុតណាចិត្តអេដល់បើជើងចាក់មុតអូខ្ញុំចាក់ធំអើមែនមែនធំតចាំចាប់ទៅចាំនេះអានេះកាប់ជើងធំមកនេះមកហើយហើយ
ម៉ែខំណាខំធំនេះបើឃើញមកបើអូនចាំងងប់បើ3នាក់អីបើ3នាក់អីយកគៀបដៃចិត្តតើឃើញក្រាមសេះមួយអីអឺចិត្តដៃចោលបើ2នាក់អីគោះ2នាក់កាន់អីអត់ទេបលែងនេះមកហ្នឹងចាប់ទៅចាប់ទៅចាប់ទៅចង់ទៅចាប់កាច់ចកោតចាប់ហើយហើយចិត្តអានេះល្អឡាអីសួរអូដៃមែនអត់ទេអលឿនណាស់ត្រាំត្រាំសេះមិញធំអត់ចាប់អាសេះតិចហើយចាប់អត់ទៅឯងអត់ទៅចាប់អាសេះមួយចាប់អាសេះមួយទៅអូត្រីម៉ែសេះនេះលេងលេងចៃមួយណាត់ទីកាត់អីចាប់តែអលឿនសេះមកអរេដេកចាប់ដាក់នេះមួយសិនអីគេណាខំតងខំតងទៅយកមើលហ៎អឺមែនតាខ្ញុំក៏ត្រូវបន្តមកវិញខ្លាំងតាំងមែនតាចាំចាំចាំអានឹងនេះទេមកបរត់ដឹកទេអូនោះនោះនោះទៅបាត់ហើយបរត់ដឹកហ្នឹងហើយចាទឹកល្អពេកមើលអត់ទៅទេអត់ទៅទេនៅណាមកនៅណានៅក្នុងណានៅក្បាលណាបានហើយបានហើយបានហើយហើយណាខ្ញុំតាំងមកទៅអានឹងអីគេអាននេះហ៎ចង់និយាយថាទឹកប្រៃដល់ពេលវាល្ងិតវាផ្លាទៅឈប់ឈប់មកខ្ញុំមកឲ្យវាទឹកវិញល្អទៅនេះបាត់ហើយអស់បាត់ហើយនេះនេះព្រឺហ៎អូនេះក្តាមចិត្តក្តាមទៅអស់បាត់ហើយចាប់ដៃអ្ហានេះនេះឡើងហើយនេះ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 ចឹងក្បាលមកអស់អញអាណាបើកឡើងគោទឹកហីហូក្តាមនេះក្តាមងងអានេះញ៉ាំមកកើតទេអានេះអាខៀវនេះអានេះអាក្ហមនេះអាក្ហមហ្នឹងអាប្រៃតើអូជំនឿបានប្រៃអញ្ចឹងអអល់ឡាតើទៅឆាយក្តាមនោះវិញបានញ៉ាំឆ្ងាញ់ជាងក្នុងតុកនឹងទឹកទេអញ្ចឹងចូលកោតក្នុងទឹកមើលបឹមបឹមព្រៀកព្រៀកក្នុងទឹកទៅយកបាយទៅមើលចោតតាមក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 តាំងណាពូដល់បាត់ហើយខាងនេះខាងនេះពីអ្នកបងប្អូនមានខ្លាចអូយកូនងប់បាត់អូជាន់គ្នាអូអាជាន់ឡាប្រកាច់ចុងមកលេងចាប់ចោលបានលេងទៅជាន់ចឹងឯងយាយនេះអានេះអីគេយុទ្ធការជំនាន់ដើមនេះជំនាន់សំពៅណាបងស្ដាងយ៉ាងប្រកាច់នេះអេប្រយ័ត្នចាំលោកលោកចាំក្តាមទេមិញក្តាមអត់ទេក្តាមទេក្តាមសមុទ្រណាអើយទៅណាស្នងវិទ្យាយូរទាំងងឹតលក់អត់ទេងឹតណាឃើញហ្នឹងខ្វែងហ្នឹងឃើញហ្នឹងខ្វែងហ្នឹងទៅមានណាហ្នឹងអាចមិញអត់ទេបងឆ្កឹះប្អូនជន់ក្តាមប្រកាច់ចាងាប់ហើយមិនទៅសបាយឈើម៉េយ៉ាត់ស្ដាច់ក្ដាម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 នេះជើពេកនេះជើពេកប្រយ័ត្នព្រះវិដាក្ដាមហ្នឹងហើយនេះឥឡូវយើងយកបំពង់នេះនេះផ្លុំហ្នឹងបាយបាយបាយប៉ះប៉ះ
ប៉ាប៉ាផ្លោកឯងដាក់ទឹកដល់ឡើងដាក់ទឹកដាក់ទឹកអឺអឺអញកើតទេយាយតាអត់ទេឆៅចាអានោះក៏ឆៅដឹងនោះអត់បានទេធាក់ចាក់ទឹកចូលវាអានេះបាយបាយទិញសាំងមកលើទៅចៅអូឡាយខ្ញុំលេងចាប់ក្តាមទៅជន់រោបងប់រោយអឺបើឯងទៅចាប់ឲ្យវាគៀបមិញដាច់មិញអត់បើថតបានមិញចិត្តតោបដាច់អានអានកាញ់រហូតទៅបុបកាច់អូយអូយកាច់កាច់រវើកអស់ហើយដឹងចឹងហើយទៅក្រោយញុំចាំទៀតថតទៀតចាញ់ចាញ់ចាញ់ស្ដាច់ហ្មងនេះបងប្អូននេះចូលចិត្តហ្មងបងភ្លឺទឿហ្នឹងហើយតែជើងគាត់ចែកឃើញហើយបងឆ្លៃត្រៀមទៅជើងឯងឯងគេទៅចាញ់មកអញធន់ហ្មងនេះចិត្តអត់ជួយច្បាស់នេះចិត្តក៏គេថាប្រដៃគេជន់យកអញជន់ជន់ប្រងប់ហ្មងជន់ប្រងប់ហ្មងតែទេជន់តិចដែរចាឲ្យសៀសពតទៅណាតាំងតិចមិនទៅសៀសពតទេអត់ទេไปคลาสที่ก่อนเด้อนี่มุดไปโจดได้บ่ได้นี่ก่อนจะสิตายนี่ค่ะโอ้โหจะลุกไปมวยเอาเด้อเอาเตียนตําโคมมวยแกมีสิดำเนินจิกกระดามเด้อจะทํานี่มันใช่เออถือสีพลาดอมมัดมาเลยบาดงบไปเอองัดมุกชังบาดជាប់ចុះនេះខាងខោទៅខោក្រាមកតាមកតាមកទៅទៀតទៅទៀតងាប់ហ្នឹងដឹកជាជើងព្រួហ្មងក្រាមមកហើយជើងព្រួចាំចាំតែចន់ងាប់អត់មានមែនទេតិចវាហ៊ុនណាហ៊ុនហ៊ុននេះណាឲ្យខាងខាងឲ្យជើងមកមកណាយ៉ាដៃអីហ៎វីអត់ឯងមានអីទេអត់ឯងងាប់ចាញ់បោកទៀតបាត់តាឆៃនោះបងឡាយឆៃនេះអាឆៃនេះខ្ញុំនេះមកនេះវិញវាបាយសាខាទៅខាងហ្នឹងអានេះយ៉ាងមានហើយអូអានេះ 100% អានេះយ៉ាងមានហើយលោកមកនេះនេះឈឺឈឺឈឺអឺជើងអូនបានអត់ពេលខ្លះវាហត់ចេញវាហត់ណាជាវីធូនេះអូនណាហូននេះអូយអត់ចាញ់ចឹងអូយហ៊ុនណ៎លឿនឡាមកផ្លូវយកនោះមកឆ្កឹះវិញអូនយកសមមកឆ្កឹះវិញបានអស់ហើយតែមកឆ្កឹះអស់ជើងអត់មានវាទៅវាចាញ់អត់ទេនេះវាចាញ់អត់ទេនេះចាប់ក្តាមទៅឃើញសើមកលឿនអាថ្មីហ្មងអូឆៅដល់ចិត្តមិនអស់ហើយអូចាយឡើងវត្តហ៊ុនកាយបាត់ហ៊ុនបាត់ហើយណាងលៀននេះនេះទៀតកាយមើលស្បាន់អត់ទេវាហត់ចេញអរឯងមានកាយយកវានេះកាយប្រកបវាងាប់ហ្មងវាក្តាមហងជេអចាអូក្តាមនេះវិញវិញដល់ណាយមើលអូហាត់ឃើញទេតាអូថ្មីអូយចាយចាញ់ទៅវិញណាមកចឹង
ថ្ងៃមកអត់បានស្ដាមផងបាត់លហុនហ៊ុននេះវីរតោអីគេវីរតោគេសូមណាម៉ៃឈួតណាវីរតោទឹកអូយវីរតោទឹកយូវីរតោតាអូអានេះប្រជុំនេះអីព្រោះតែទឹកជ្រៅអានេះអានេះគេថាទឹកនេះទឹកចូលហ្នឹង